ពាក្យថាអានញងហ៊ីខាសេយនឹងពាក្យថាអានញងហ៊ីខេសេយចាចឹងពាក្យពីរនេះអ្នកទាំងអស់គ្នាធ្លាប់ច្រឡំអត់អ្នកទាំងអស់គ្នាធ្លាប់ច្រឡំពាក្យហ្នឹងអត់ហើយដឹងຫມາຍថាពេលណាគេប្រើមួយណាពេលណាគេប្រើមួយណាទេចាចឹងមុនចាប់ផ្ដើមការបញ្ចូលរបស់ខ្ញុំគឺអ្នកទាំងអស់គ្នាមើលលីងខាងលើ បើសិនជាអ្នកអត់តន់ចេះភាសាកូរ៉េឬក៏អ្នកទើបតែចង់រៀនភាសាកូរ៉េឬមួយក៏ចេះតិចតួចប៉ុន្តែអត់តន់ចេះបកប្រែប្រយោគអត់តន់ចេះបកប្រែបិយទេគឺអ្នកទាំងអស់គ្នាអាចចុច link ខាងលើនឹងដើម្បី download app ហើយចុះឈ្មោះចូលរៀន free អ្នកទាំងអស់គ្នា free ហ៎អត់អីខ្លុយទេចាអញ្ចឹងយើងចូលកម្មវិធីតែម្ដងពាក្យថាអានយ៉ងហ៊ីខាសេអូនិងអានហ៊ីខេសេអូមិននឹងគឺមានយើងដឹកឲ្យថាមានន័យថាជំរាបលាប៉ុន្តែពាក្យនឹងខុសគ្នាត្រង់ណា ហើយនៅណាគេនឹងនិយាយបន្តទៅនៅពេលដែលយើងចង់ដឹងថាពាក្យនឹងតើមួយណាទៅពាក្យគេគឺអត់ខុសទេពាក្យគេគឺត្រូវទាំងពីរប៉ុន្តែសួរថាតើបុគ្គលណានឹងនិយាយទៅត្រូវអញ្ចឹងបើសូម្បីយើងនិយាយថាបុគ្គលណាប្រកបជាមានភិក្ខុពីរឯងដែលត្រូវនិយាយពាក្យនឹងអញ្ចឹងមួយគឺនៅណាគេមួយគឺអ្នកដែលនៅក្នុងផ្ទះបណ្ហើយយើងជូតដំណើរគេមួយទៀតគឺអ្នកដែលចាក់ចែងទៅឃើញទេអ្នកដែលចាក់ចែងទៅ អញ្ចឹងបកគល២ហ្នឹងតើនរណាគេអ្នកនិយាយពាក្យអញ្ញងហីខាសេអូហើយមួយទៀតនរណាគេអ្នកនិយាយពាក្យអញ្ញងហីខេសេអូហ្នឹងអញ្ចឹងយើងបញ្យល់អ្នកទាំងអស់គ្នាពាក្យថាខាសេអូយើងត្រូវផ្ដោតដាក់កន្ទុយនេះណាអ្នកទាំងអស់គ្នាព្រោះថាអញ្ញងហីហ្នឹងមានន័យថាសុខសានឲ្យសុខសបាយអញ្ចឹងដល់ពេលខាសេអូគឺសូមទៅពាក្យហ្នឹងគឺអ្នកទាំងអស់គ្នាគឺដឹងថាសូមទៅប៉ុន្តែនៅពេលដែលយើងនិយាយញាប់យើងអាចដែរចាប់រំ អញញុងហ៊ីខាសេលសុំទៅឲ្យសុខសានសុំទៅឲ្យសុខសុបាយអញ្ចឹងប្រកាសជាអ្នកដែលនៅឯផ្ទះជួនដំណាលអ្នកដែលចេញដំណើលទៅហីយើងនិយាយទៅកាន់គាត់ថាសុំទៅឲ្យសុខសានសុំទៅឲ្យសុខសុបាយដល់និយាយពីខ្មែរគឺយើងនិយាយថាជម្រាបលាប៉ុន្តែបើសិនចិននៃកូរ៉េគឺសុំទៅឲ្យសុខសុបាយសុំទៅឲ្យសុខសាន ចឹងយើងដឹងហើយណាថាពាក្យអានយ៉ងហ៊ីខាសេអូនិយាយទៅកាន់អ្នកដែលចេញដំណើរចេញពីផ្ទះយើងយើងអ្នកដែលនៅផ្ទះមិនមែនអ្នកដែលចេញដំណើរនិយាយពីនោះមកកាន់យើងឯណានៅពេលដែលអ្នកដែលចេញដំណើរនេះនិយាយមកកាន់យើងវិញព្រោះពាក្យនឹងគឺយើងប្រើតាំងពីតាំងអានហ៊ីខាសេអូអានយ៉ងហ៊ីខេសេអូនោះគឺពាក្យត្រឹមត្រូវតាំងពីប្រើបានតាំងពីគ្រាន់តែថាបុគ្គលណានអីនិយាយអញ្ចឹងនៅពេលដែលបុគ្គលដែលចាកចេញពីផ្ទះឬក៏ចេញដំណើរទៅធ្វើការអីហ្នឹងនិយាយគឺគាត់ ន you know, ិយាយព -so ាក -da ្យថាអានញងហ៊ីខេសេអូពីព្រោះថាពាក្យខេសេអូពាក្យនេះគឺមកពីពាក្យថាអ៊ីតាអ៊ីសអូយអូអ៊ីតាគឺជាពាក្យទូទៅប៉ុន្តែខេសេអូគឺជាពាក្យដែលគួសមពាក្យនៅនឹងអញ្ចឹងសុំនៅឲ្យបានសុខសានសុំនៅឲ្យបានសុខសប្បាយអញ្ចឹងអ្នកណ่าដែលងាយគឺបកគោលដែលច្បាស់ជាងគាត់ងាយមកកាន់អ្នកដែលនៅផ្ទះវិញអានញងហ៊ីខេសេអូ អ្នកត្រូវនេះយល់ច្បាស់អត់អញ្ចឹងភាពខុសគ្នានៃពាក្យពីរហ្នឹងគឺត្រង់ចំណុចហ្នឹងមួយបុគ្គលអ្នកចេញមួយបុគ្គលអ្នកនៅអ្នកនិយាយចុះបើសិនជាយើងជួបគ្នានៅកន្លែងញ៉ាំអីមានទេយើងជួបគ្នានៅកន្លែងញ៉ាំអីហើយយើងត្រូវទៅផ្ទះអញ្ចឹងយើងនិយាយទៅកាន់គ្នាទៅវិញទៅមកណាអញ្ចឹងគាត់ក៏មកផ្ទះហើយបុគ្គលនេះក៏គាត់មកផ្ទះដែរមិនអត់មានណាគេនៅមកកន្លែងនេះគឺចេញដំណើរតាំងពីអ្នកអញ្ចឹងតើ យើងគួរប្រាប់អានយ៉ាងហ៊ីខាសេវឬក៏យើងគួរប្រាប់ពាក្យថាអានយ៉ាងហ៊ីខាសេវនៅពេលដែលយើងចេញមកតាំងពីនេះបើនេះឲ្យយើងជួបគ្នានៅនេះភូជនាឋានញ៉ាំអីហើយយើងចេញពីនឹងមកគឺយើងត្រូវទៅផ្ទះរៀងខ្លួនអញ្ចឹងនៅពេលហ្នឹងគឺយើងប្រាប់ពាក្យថាអានយ៉ាងហ៊ីខាសេវគឺយើងប្រាប់ខាសេវអ្នកទាំងអស់ព្រោះពាក្យថាខាសេវគឺមានន័យថាជម្រាបលាសុំទៅឲ្យសុខសบายសុំទៅឲ្យសុខសាន អ <laughs> ញ <laughs> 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 ្ចឹងគាត់ក៏ទៅគាត់ក៏ទៅអញ្ចឹងគាត់ទាំងសងខាងនឹងនិយាយមកកាន់គ្នានេះក៏ខានេះក៏ខាដែរប៉ុន្តែបើសិនជាដូចមិនអញ្ចឹងមួយអ្នកនៅមួយអ្នកទៅអញ្ចឹងម្នាក់នេះគាត់នឹងនិយាយថាខាម្នាក់នេះគាត់នឹងនិយាយថាខេអញ្ញងហ៊ីខាសេអូគាត់នឹងនិយាយទៅកាន់ម្នាក់នេះម្នាក់នេះអញ្ញងហ៊ីខេសេអូមកកាន់ម្នាក់នេះប៉ុន្តែបើសិនជាក្នុងលក្ខខណ្ឌដូចជាជួបគ្នានៅកន្លែងណាមួយហើយយើងចេញទៅផ្ទះទាំងពីរអ្នកអញ្ចឹង ខាតាំងពីនេះអានយ៉ាងហីកាសេយោអានយ៉ាងហីកាសេយោសូមជំរាបលាសូមជំរាបលាសងខាងទៅវិញទៅមកណាចាអញ្ចឹងយើងជួបគ្នាពេលក្រោយទៀតបាយបាយ